ឲ្យយើង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាព័ត៌មានជាបឋមរបស់យើងគឺនិយាយអំពីបច្ចុប្បន្នភាពនៃជំងឺកូវីដ-19ដែលស្លាប់រហូតដល់260នាក់ហើយឆ្លងនោះគឺ 12,000 នាក់ហើយដែលចំនួនអ្នកស្លាប់នេះត្រូវបានបញ្ជាក់ពីការផ្ទុះឡើងនៃ virus corona ដែលបានកើនដល់ចំនួនទៅ260នាក់ខណៈដែលអាជ្ញាធរនៅក្នុងខេត្តហូបៃគឺនៅថ្ងៃនេះតែម្ដងបានរាយការណ៍ថាអ្នកដែលស្លាប់ថ្មីនេះចំនួន45នាក់ហើយម្នាក់ទៀតនោះគឺនៅឆុងឈីងក្នុងរបាយការណ៍បច្ចុប្បន្នភាពនៃតុល្យកម្មប្រចាំថ្ងៃដែលគណៈកម្មាធិការសុខាភិបាលខេត្តក៏បានបញ្ជាក់ផងដែរថាករណីឆ្លងនៅហូបៃគឺបានបន្តកើនឡើងក្នុងលឿនថេរដោយមានចំនួន1347អ្នកបន្ថែមទៀតនៅទូទាំងប្រទេសគឺមានករណីថ្មីនេះចំនួន3102អ្នកគិតត្រឹមថ្ងៃទី31មិនសិនមិញដោយយោងតាមគណៈកម្មាធិការសុខភាពជាតិបានឲ្យដឹងថាចំនួនអ្នកជំងឺដែលបញ្ជាក់បច្ចុប្បន្ននេះគឺមានចំនួនសរុបចំនួន 11,946 នាក់គិតត្រឹមថ្ងៃទី1ខែកុម្ភៈឆ្នាំ2020នេះតែម្ដងអលលោកស្រីឥឡូវនេះគឺថាស្ថានភាពនៃជំងឺកូវីដ-19នេះនៅបន្តកើនឡើងជាលំដាប់ដែលជាហេតុធ្វើឲ្យសកលលោកទាំងមូលមានការព្រួយបារម្ភជាខ្លាំងដែលទាមទារឲ្យអង្គការសុខភាពពិភពលោកនោះធ្វើការប្រកាសថានេះគឺជាជំងឺរាលដាលជាសកលហើយដែលត្រូវប្រកាសអាសន្នជូនទៅដល់ប្រទេសនានាលើពិភពលោកឲ្យមានការការពារនិងបង្ការនៅការរីករាលដាលនៃជំងឺកូវីដ-19នេះទៀតផងបាទអលោកលោកស្រីនៅក្នុងនោះដែរគឺលោករដ្ឋាភិបាលនឹងធ្វើសេចក្តីរាយការណ៍ទាក់ទងទៅនឹងមន្ត្រីក្រសួងសុខាភិបាលបាទ